ជួបជាមួយពួកខ្ញុំនៅពេលអ្នកទៀតហើយនៅក្នុងវីដេអូមួយនេះខ្ញុំមកធ្វើមាន់ទឹមជាមួយនឹងទឹកត្រាវត្រឡប់តោះឥឡូវចាប់ផ្ដើមធ្វើទាំងអស់គ្នានេះគ្រឿងផ្សំរបស់ពួកខ្ញុំនៅក្នុងថ្ងៃហ្នឹងមានមាន់ចំនួន1ស្លឹកត្រចៀកកដោក្រៀមសិតតអានេះសិតក្រៀមក្របស្វាយចន្ទីពពុះសដែកតាំងហ៊ុនខ្ទឹមសបង្គាក្រៀមជីហឺក្រៀមចង់វិញហើយនេះគឺជាគ្រឿងផ្សំរបស់ត្រាវក្រឡុកតោះឥឡូវចាប់ដល់ធ្វើទាំងអស់គ្នាដំបូងឡើយខ្ញុំត្រូវទៅលាងមាន់ឲ្យស្អាតសិនណែមាន់យើងល្អមែនតើមានពងទេល្អណែពងមាន់មានពងអញ្ចឹងស្អាតខ្លាំងឥឡូវខ្ញុំចាប់ផ្ដើមត្រាំទាំងហ៊ុននេះឲ្យវារីកសិនអត់ទាំងពីអាពេលទៅជិះអូញ៉ាំទៅឆ្ងាញ់ទេឥឡូវខ្ញុំចាប់ផ្ដើមត្រាំស្លឹកជីកដោនិងផ្សិតក្រៀមសិនឥឡូវខ្ញុំចាប់ផ្ដើមលាងបង្គាក្រៀមនិងមឹកក្រៀមនេះឥឡូវនេះខ្ញុំចាប់ផ្ដើមប្រឡាក់មាន់ហ្នឹងសិនដាក់ទឹកប្រេងខ្យងម្សៅស៊ុបអំបិលស្ករសទឹកត្រីបន្តិចទុកវាចោលអញ្ចឹងសិន
ឥឡូវខ្ញុំចាប់ផ្ដើមត្រាំពពុះសណ្តែកនេះឥឡូវខ្ញុំចាប់ផ្ដើមស្ងោរត្រាវដើម្បីយកទៅក្លុកឥឡូវបន្ទាប់ពីពពុះសណ្តែកនេះបានរីកហើយខ្ញុំចាប់ផ្ដើមលាងវាហើយយកទៅហាន់បន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមហាន់ heavy និងជីហ៊ឺនៅវារៀងមកទូចឥឡូវខ្ញុំចាប់ផ្ដើមលាងផ្សិតក្រៀមនិងត្រចៀកកដោហើយយកវាទៅហាន់ឲ្យល្អិតឥថែមថោះល្អឥឡូវខ្ញុំចាប់ផ្ដើមប្រឡាក់គ្រឿងរបស់វាដាក់ប្រេងខ្យងអំបិលទឹកត្រីស្ករសនិងម្សៅស៊ុបហើយនឹងស្វាយចន្ទីគ្រាប់ស្វាយចន្ទីថ្ងៃហ្នឹងអត់យ៉ាឥឡូវខ្ញុំចាប់ផ្ដើមយកគ្រឿងហ្នឹងញាត់ចូលទៅក្នុងសាច់មាន់នេះ
ល្អមែនទេឥឡូវខ្ញុំចាប់ផ្ដើមយកវាទៅចំហុយនេះឥឡូវហ្នឹងមាន់យើងបានឆ្អិនហើយយើងស្រង់វាចេញមកអូយក្លិនវាឡើងឈ្ងុយហ្មងណាឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមធ្វើតែក្លុកត្រាវដាក់ត្រាវចូលខ្ញុំចាប់ផ្ដើមបុកគ្រាប់ស្វាយចន្ទីនេះដើម្បីរោយជាមួយទឹកក្លុករបស់យើងឲ្យវាមានរសជាតិឆ្ងាញ់ដាក់ទឹកដោះគោឆៅចូលអូយឈ្ងុយចូលក្នុងកែវអូទៅណឥឡូវជាផ្ដើមរោយគ្រាប់ស្វាយចន្ទីនេះទៅណតឥឡូវមាន់ទឹមរបស់យើងបានឆ្អិនហើយនឹងទឹកក្លុកត្រាវជាមួយនឹងគ្រាប់ស្វាយចន្ទីតភ្លក់ជាមួយនឹងពួកខ្ញុំទាំងពីរនេះទៅណអូយបើនិយាយពីក្លិនវិញឡើងឈ្ងុយភាយមកហ្មងណានៅគ្រាប់ចន្ទីយើងល្អអូយឈ្ងុយខ្លាំងណាស់អូយបានមកកណ្ដាប់ទៀតយកមកកណាត់ទៅយកទៅមកទៅយូមាន់សែដល់ពេលចឹងវារៀងស្វិនតិចរសជាតិឆ្ងាញ់មែនទេខោសាច់ចន្ទីយើងមកឈ្ងុយហ្មងជាសាច់មាន់វិញមានជាតិដែរសារខ្ញុំដាក់គ្រឿងវានៅក្នុងហ្នឹងហ៎សម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំទាំងពីរនាក់ហើយជួយ Subscribe នៅ Channel របស់ខ្ញុំផងអរគុណច្រើនបាយបាយ